Compadre. យើងចាប់ឆ្នោតហើយជាងគេបាទយើងជិះម៉ាសដាមើលអ្នកមុខរបស់គាត់នេះមុខជាឡានការ៉េយើងចាប់ឆ្នោតត្រូវបាទសម្ដែងហើយទៅទៀតទៅដល់ជើងភ្នំតែយើងជួបគ្នានឹងទៀតអូខេ អ្នកគ្នាឥឡូវយើងមកដល់ជើងភ្នំហើយជើងភ្នំត្បែងហើយកំពុងរៀបចំចៃវ៉ាន់គ្នាចំចៃឲ្យបានគ្នាចៃវ៉ាន់គ្នាទៅពេញវិញចៃវ៉ាន់គ្នាទៅពេញវិញមែនទេទៅទៀតឡើងអ្នកគ្នាពីសម្រាប់អស់តិចឥឡូវយើងបន្តតាទៅមុខទៀតតែអ្នកក្រុមឡើងអត់ទាន់បានឥឡូវពួកខ្ញុំទៅទៀតហើយឡើងតាមជើងភ្នំមកឥឡូវយើងដល់ទីរៀបហើយនៅបន្តដំណើរតាមផ្លូវរៀបហ្នឹងប្រហែលជា2គីឡូទៀត8បង They ask you how you are you just have to say that you're fine when you're not really fine but you just can't get into it because they would never understand
kept searching for your trace in the dark, losing myself in the endless memories of the end right from the start. You're an obsession in my head, I can't forget your eyes, your kisses burn. Today, all of you, let's get started. Let's get started. តែខែនឹងអត់សូវមានទឹកសោះអលេងទឹកលើជាមួយបងបងពងរៀបចំកាត់ភ្លើងកាត់អីហាងសាច់ដល់មកដល់មានមុនទេ3ខែជិះប្រុសមិនចោលទេឡើយទៅសាញ់ស្រីវិញនឹងឯងទៅទៀតខ្ញុំធ្វើម្ហូបឲ្យអ្នកទាំងអស់គ្នាញ៉ាំអូជឿគាត់ទៅធ្វើម្ហូបឲ្យញ៉ាំI'm just stressed, but I keep searching for your trace in the dark.